โอเคสวัสดีบ่าวๆทุกคนสวัสดีคุณมากัน channel ខ្ញុំឡងទៀតអញ្ចឹងថ្ងៃនេះគឺយើងមានមេរៀនថ្មីមួយទៀតគឺតាក់ទងជាមួយនឹងការរកនៅ keyword ដែលខ្ញុំដូចខ្ញុំប្រាប់កាលមុនខ្ញុំនឹងបង្ហាញពីកម្មវិធីដែលរក keyword ល្អល្អដើម្បីយកទៅដាក់នៅក្នុងវីដេអូ YouTube របស់យើងដើម្បីវាបាន rank អញ្ចឹងណាអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅតែម្ដងអញ្ចឹងទី1គឺយើងនឹងខ្ញុំនឹងបង្ហាញប្រាប់តាកតងជាមួយនឹងកម្មវិធីមួយគឺមានឈ្មោះថា Take YouTube អញ្ចឹងកម្មវិធី Take YouTube នេះគឺវាមានបណ្ណាវាមាន keyword ល្អល្អច្រើននៅក្នុងនេះណាអញ្ចឹងយើងចូលទៅបើបងប្អូនចង់ចូលទៅក្នុង Play Store download ចូលទៅ download ហើយវាពាក្យថា Take YouTube ហើយវាមានអា Take Pro នៅប្រតា Take Pro នេះយកបានប្រើទីខ្ញុំដាក់ថា Take YouTube ហ្នឹងអញ្ចឹងនេះយើងយកពាក្យ YouTube ហើយយើង install វាទៅនេះមានអា YouTube Pro មួយទៀតណា YouTube Pro តែខ្ញុំប្រើនេះដូចថាខ្ញុំប្រើអានេះស្រួលជាងខ្ញុំប្រើនេះទៅ Take នេះ Take YouTube Pro ទៀតណាមានអា Pro ទៀតអូអា Pro YouTube Take Pro អូខេអញ្ចឹងអ្វីខ្ញុំប្រើប្រាស់គឺខ្ញុំប្រើនេះនេះយក Take Pro នេះមកវាមានកន្លែងយើងប្រើប្រាស់ទីមួយគឺនេះវាមាន key ID វាមាន key អីចឹងណាប៉ុន្តែវាមានកន្លែងមួយចំនួនវាត្រូវការបង់លុយចាញ់ខ្ញុំយក free យកនេះ success keyword ចាញ់យកនេះមកយើងវាយមកដូចយើងដាក់ចង់ដាក់ថា excel ចឹងមួយឧទាហរណ៍យើងដាក់ចង់ដាក់មេរៀនយើងទៅក្នុង excel ចឹងតើវាមាន keyword អីខ្លះដែលវា success ហើយយើងនេះគឺអត់មាន success ឲ្យយើងជាច្រើនមែនទេចឹងល្អកម្មវិធីនេះគឺល្អហើយយើងចុចទៅនេះមកនេះចុចចំកន្លែងទៅនេះមក copy វាមកទៅនេះចុចមកយើង copy វាបានហើយយើងចង់យកវាទៅដាក់នៅក្នុងដាក់នៅក្នុង YouTube របស់យើងយើងត្រូវប្រើកម្មវិធីមួយទៀតគឺកម្មវិធីនេះ YT Studio នេះមួយទៀតមកអញ្ចឹងយើងយកវាទៅដាក់ទៅប៉ុន្តែដោយសារតែខ្ញុំប្រើហ្នឹងទៅវាថតនៅក្នុងអ្នកកើតទេថត screen កើតអញ្ចឹងខ្ញុំប្រើកម្មវិធីមួយទៀតវាស្រួលហើយកម្មវិធីនេះវាស្រួលយ៉ាងដែរជាកម្មវិធីរបស់ YouTube ប៉ុន្តែកម្មវិធីនេះស្រួលជាង YouTube មួយទៀតគឺ TubeBuddy នេះប្រើស្រួលជាងនេះទៀតគឺយើងចុចចូលហើយយើងinstall នេះមកយើងទៅយើងបានថាយើងដាក់ឆ្នែលរបស់យើងទៅនេះយើងដាក់ឆ្នែលរបស់យើងទៅវានឹងនេះហើយឥឡូវខ្ញុំដាក់ឆ្នែលខ្ញុំសិនខ្ញុំដូរឆ្នែលសិនខ្ញុំយកឆ្នែលនេះវិញអូខេអញ្ចឹងយើងចង់ដាក់វាស្រួលហើយវាបង្ហាញប្រាប់យើងអាកម្មវិធី TubeBuddy នេះវាបង្ហាញប្រាប់យើងថាយើងបានប្រមាណណាវាបង្ហាញប្រាប់យើងថាយើងអូវីដេអូយើងបានប្រមាណភាគរយយើងវាដែលយើងធ្វើទៅវាបានប្រមាណភាគរយអញ្ចឹងនៅពេលយើងចុចលើវីដេអូរបស់យើងមកនេះចុចចំណេះវាមកវានឹងបង្ហាញប្រាប់យើងវានឹង rate ឲ្យយើងថាអូវីដេអូយើងគឺបាន rate ប៉ុណ្ណាបណ្ដា high នេះអញ្ចឹង rate របស់ខ្ញុំនេះបានតែ2ទេអញ្ចឹងខ្សោយមែនទែនបណ្ដា key របស់ខ្ញុំគឺខ្សោយអញ្ចឹងអាចចូលទៅ edit នេះទៅ take យើងទៅ edit take វាមកអញ្ចឹងខ្ញុំអាច add take បានទៀតខ្ញុំ copy take មកខ្ញុំ add នៅនេះបានចឹងខ្ញុំចុច edit មកនេះចុចលើ edit មកហើយចុចពាក្យ add icon មកអូខេហើយខ្ញុំចុចជាប់វាជាប់មកហើយខ្ញុំផាស់ហើយចុច save អូខេវា add បានទេដោយសារតែខ្ញុំដាក់ keyword ច្រើនហើយអញ្ចឹង keyword ដាក់ច្រើនហើយខ្ញុំអាច add បានទេមើល keyword ខ្ញុំច្រើនមែនទេនេះណាអញ្ចឹងនៅពេលយើងដាក់ keyword ច្រើនអញ្ចឹងទៅធ្វើឲ្យបានថានេះយើង rank ធ្វើឲ្យ YouTubeមកយើងគឺរ៉ែងវីដេអូរបស់យើងរ៉ែងអញ្ចឹងបងប្អូនដោនឡូតកម្មវិធីនេះមួយ Take YouTube ហើយនឹង TubeBuddy នេះមួយហើយនឹង YT Studio នេះមួយទៀតហើយយកវាទៅប្រើប្រាស់ទៅបើសិនជាបងប្អូនមានចំណល់អាចសួរបញ្ជាក់ថែមសំខាន់គឺយើងដាក់4ចំណុចដូចខ្ញុំប្រាប់កាលពីមុនគឺយើងត្រូវ edit thumbnail មួយហើយយើងត្រូវដាក់ description យើងអាចយកពីក្នុងនេះក៏បានដែរអាចយកពីក្នុង Tubeយកពីក្នុងនេះ take YouTube ហើយនឹងយកពីក្នុង TubeBuddy ក៏មានដែរទីយកវាទៅហើយបន្តមកទៀត add take យើងអាច add ក្នុងនេះបានដែរអញ្ចឹងហើយយើងយក key ពីក្នុងនេះក៏បានដែរ key នេះច្រើនជាងនេះ key នៅក្នុង take YouTube នេះច្រើនចឹងនឹង key នៅក្នុង TubeBuddy ព្រោះ TubeBuddy យើងត្រូវបង់លុយវាបើយើងចង់បាន key លុយលុយសំខាន់ដែលដាក់ rank លើគេយើងត្រូវបង់លុយវាទៅបានហើយតែបើក្នុងនេះ key គេច្រើនដែរ free ទៀតឬគឺយើងចង់បានល្អចឹងនេះយើងបង់លុយវាដែរអញ្ចឹងខ្ញុំបើក YouTube មើលទៅថា YouTube គេមាន key ខ្លះអញ្ចឹង YouTube គេក៏មាន key ខ្លះៗណា
ខ្ញុំមើលហើយ YouTube របស់គេគឺ Key ល្អៗមែនទែនខ្ញុំបើក YouTube ឯណាចេះឯណាអូខ្ញុំបើខំខ្ញុំដូច Channel ខ្ញុំហ្នឹងអញ្ចឹង YouTube គេគឺ Key គេប្រើ Key ខ្លាំងខ្លាំងបានជាវា Rank នេះជាមួយខ្ញុំបើកនេះមួយ YouTube នេះណា Rank ណាអូខេជំនឿនេះយើងមើលនេះមក Key គេច្រើនទៅនេះឃើញទេគេច្រើនហើយវាចូលទៅមួយឆ្នាំគេឆ្នាំរបស់គេជាមួយឆ្នាំរបស់គេគេបង្កើតមិននេះគេបង្កើតនេះសាមីនិកៀបសិនគេច្រើននេះបង្កើតតាំងខែ9 2018ឆ្នាំ2018ទីប៉ុន្តែឥឡូវនេះគេបានប្រមាណនេះ 7K 7000អ្នកជាង subscribe អញ្ចឹងអ្វីដែលសំខាន់គឺយើងត្រូវមាន key យើងត្រូវមើល key ឥឡូវយើងទៅមើលវីដេអូគេវីដេអូគេនីមួយៗសុទ្ធតែ key សំខាន់សំខាន់ណាស់ key វាជាមួយ keyនេះមក key គេនេះលោកញ៉េះគេដាក់ហ្នឹងគេសេដាក់ទៅពេលគេ copy មកដាក់បដោហ្នឹងណាអញ្ចឹងទៅធ្វើវីដេអូគេរបស់គេរ៉ែងបានហើយនៅពេលគេសើចទៅឃើញវីដេអូរបស់គេហើយបើយើងចង់បង្កើត channel យើងឲ្យបានទៅចៃគឺយើងមុនដំបូងពេលនៅពេលយើងបង្កើត channel មុនដំបូងយើងពោះរឿងទៅយើងពោះរឿងពេលខ្លះរឿងរបស់យើងពោះហើយគេមើលមិនឃើញទេណាគេសើចໄວ້ឈ្មោះហើយមើលមិនឃើញទៀតដូច្នេះហើយដើម្បីឲ្យគេសើចមើលឃើញយើងមានតែប្រើ description ប្រើ keyបាទ description នេះប្រើ key ពីណាខ្លះយើងអាចយកលួចរបស់គេក៏បានដែរយើងអាចលួចពីនេះអូយលួចពីភាពយន្តរបស់គេនេះពួកគេបង្កើតតាម template ប្រហែលខែ2ខែគេបាន 7K យើងអាច copy មកគេមកនេះចុចវាជាប់មកអូកុំក្នុងនេះមិនលួចបាននេះក្រោយបានទេយើងអាចចុចលួចគេតាមរយៈនេះណាតាមរយៈ computer អាច copy បានប៉ុន្តែទូរស័ព្ទចុចកើតទេវាអត់ឲ្យចុចវាចុចវាជាប់ទៅវាអត់ឲ្យផងឃើញទេបន្តែអាចលុយតាមរយៈកុំព្យូទ័របានលុយ key របស់គេលុយ key របស់នេះតាមរយៈកុំព្យូទ័រហើយ copy ដាក់ក្នុងវីដេអូរបស់យើងទៅហើយយើងដាក់ tape មួយទៀតដាក់ tape មួយទៀតទៅគឺវីដេអូយើងរ៉ែងវីដេអូយើងចាប់ដើមរ៉ែងអញ្ចឹងអាសំខាន់គឺប៉ុណ្្នឹងហើយហើយយើងមុនបងយើងពោះរឿងតែ2 3រឿងទៅតែពេលយើងពោះរឿង2 3រឿងហើយយើងរឿងរបស់យើងរ៉ែងគេ subscribe ច្រើនយើងបង្កើតវីដេអូយើងឲ្យផ្សេងទៅហើយយើងលុបអា copy ដែរចូលទៅអាណាចាប់ copy ដែរលុបចូលហើយតែយើងលុប copy តែចូលទេ YouTube block channel យើងហ្នឹងអញ្ចឹងអញ្ចឹងហើយខ្ញុំមានតែប៉ុណ្្នឹងថ្ងៃនេះសូមអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ subscribe channel ខ្ញុំផង bye bye